តាមខ្លួនឯងឆ្ងាញ់ណាស់បង វាឆ្ងាញ់ហ្មងបងប្អូនអញ្ចឹងនិយាយថាញ៉ាំនេះគឺបំភ្លេចអារសជាតិនឹងអត់បានទេមែនទេ ចាជាតិហ្មងហើយបើថាបានត្រីងៀតមួយកតុយពីរកតុយជៀនជាមួយប្រេងដុងឆា ABC ហើយជាមួយស្វាយទុំហើយនឹងអាឡឹកនិយាយពីដាក់ទៅលោកអូជាតិជាតិមែនតើប្រិមត្តចាខ្ញុំស្រួលចាំប្រិមត្តឲ្យតែរដូវស្វាយទុំហើយនៅរដូវមានត្រីងៀតហើយអាឡឹកចិញ្ចឹមខ្ញុំអត់ខុសទេប្រិមត្ត ABC ចិញ្ចឹមទៅអត់ខុសទេស្រួលមែនតើចាថ្ងៃគេឲ្យយើងហូបតែអញ្ចឹងតែ ហ្នឹងហើយ រដូវស្វាយទុំអញ្ចឹងជាកាត់ឃើញស្វាយទុំទៅខ្ញុំមកថង និយាយទៅស្រួលចិញ្ចឹមយកតែមែនតើ ហើយបើថាលឹកទិញពីរបីផ្លែដាក់ចូលក្នុងទូទឹកកកឲ្យទុកស្រួលហ្មងប្រិមត្ត ABC កណាខ្ញុំគ្នាខ្ញុំញ៉ាំទៅអញ្ចឹងឯងអញ្ចឹងបើលោកអ្នកដែលគាត់ត្រូវការកំងទិញនៅក្រុមមុខផលិតផលសុខភាព ABC បើថាចង់ស្រួលទៀតប្រិមត្តពងមន់សពៅមាសនិយាយទៅគឺពងមន់សពៅមាសបើយើងធានាជូនថាពងមន់ថ្មី ក្រអូបយុគយន្តជីវិតត្រៀមបានរួចចិត្តផុតទុកក្រំគ្រី